សំណាងប៉ុនភ្នំប្រជ្រុយហៅលៀប5កន្លែងបើនរណាមានតួអាក្រក់ប៉ុណ្ណាក៏កុំកាត់ចោលតាមក្បួនហុងស៊ុយបុគ្គលណាក៏ដោយមិនថាបុរសឬស្ត្រីដែលមានប្រជ្រុយ5ទីតាំងនេះគឺរមែងមានទ្រព្យសម្បត្តិច្រើនរាយដូចជាវលិតកូនតទៅច្រើនចំនួន1ប្រជ្រុយដុសខាងក្រោយកញ្ចឹងកចំក្រោយកញ្ចឹងកបើអ្នកមានប្រជ្រុយដុសមកដែរនោះតាមក្បួនអ្នកនឹងមានមនុស្សតាមជួយជានិច្ចហើយតែងតែទទួលបានការគាំទ្រពីមនុស្សក្បែរខ្លួនមិនថាស្ថិតក្នុងស្ថានភាពលំបាកបែបណាក្តីពីប្រជ្រុយដុសលើចិញ្ចើមបើអ្នកមានប្រជ្រុយដុសចំពីលើតែម្ដងក៏កុំកាត់ចោលអីព្រោះវាប្រៀបដូចជាប្រជ្រុយនាំមាសនាំពេជ្រចូលដល់ម្ចាស់3ប្រជ្រុយនៅក្លៀកនៅតំបន់ក្លៀកមិនងាយនរណាមានប្រជ្រុយទេតែបើអ្នកជាបុគ្គលដែលមានវានោះគឺរាប់បានថាសំណាងខ្លាំងណាស់មនុស្សនេះសម្បូរលុយចាយពេញដៃបើនិយាយក្នុងពិភពជំនួញគឺអាចកើបលុយដូចទឹកបាក់ទំនប់ប្រសិនជាមនុស្សស្រីវិញគឺហាមកាត់ចោលដាច់ខាតព្រោះសំណាងនាងក្នុងជីវិតធំប៉ុនភ្នំ4ប្រជ្រុយនៅលើខ្នងបើអ្នកមានប្រជ្រុយដុសនៅទីតាំងខ្នងក្រោយគឺអាចបង្ហាញថាអ្នកជាមនុស្សដែលមិនសូវមានបន្ទុកក្នុងជីវិតមនុស្សនេះមានទំនួលខុសត្រូវឧស្សាហ៍ព្យាយាមខ្លាំងឆាប់រីកចម្រើនក្នុងជីវិតដួលខ្លួនឯងក្រោកដោយខ្លួនឯងចំពោះរឿងរ៉ាវស្នេហាមនុស្សនេះឆាប់ជួបគូពិតក្នុងជីវិតហើយបើក្នុងអាជីពការងារការរកស៊ីគឺឆាប់រីកចម្រើនមនុស្សនេះកាន់តែចេះដឹងគុណឪពុកម្ដាយទ្រាប់ចូលកាន់តែហូរហៀ5ប្រជ្រុយនៅប្រហោងកញ្ចឹងកមនុស្សដែលមានប្រជ្រុយនៅតំបន់ប្រហោងកញ្ចឹងកជាប្រជ្រុយកប់លុយទាំងដុំមានលៀបចូលពេញមួយជីវិតបើអ្នកមានប្រជ្រុយត្រង់តំបន់នេះសូមកុំលុបវាចោលឲ្យសោះព្រោះវានឹងអាចនាំគេឈ្មោះលៀបសំណាងដល់អាជីពការងារការរកស៊ីរបស់អ្នក